បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបាទសម្រាប់ថ្ងៃនេះផងដែរឆ្នាំខ្មាត់សូមលើកយកនៅអត្ថបទព័ត៌មានមួយទៀតបាទដើម្បីធ្វើការចែករំលែកទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនបានទស្សនានិងស្ដាប់ទាំងអស់គ្នាបាទដែលអត្ថបទព័ត៌មាននេះដែរមានចំណងជើងថាដូចអីដូចយ៉ាងនេះបាទប្រទេសឃើញបរោះលោកការេមកៃមួយរូបមានមុខស្រដៀងនឹងកុំកុំបេះដាក់បាទអូដូចមែនតែនប្រិយមិត្តបាទបើសិនជាអត់បាទអានចំណងជើងបាទប្រិមត្តពុកម៉ែប្រកាសចិត្តគិតថាកុំកុំលោកក្រែមកៃតាមពិតមិនមែនទេគ្រាន់តែបាទរូបរាងនឹងមុខមាត់បាទស្តែងគ្នាតែប៉ុណ្ណោះបាទអញ្ចឹងដើម្បីកុំឲ្យការពយោបាទសំណំអារម្មណ៍ប្រិមត្តទាំងអស់គ្នាមកតាមដានទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាបាទបើការពិពេតថ្មីថ្មីនេះបានទុកការភ្ញាក់ផ្អើលមួយដែលមានបរោះអ្នកលោកក្រែមកៃតាមចិញ្ចាំផ្លូវនៅឯប្រទេសឥណ្ឌូនេស៊ីម្នាក់មានមុខមាត់ស្រដៀងទៅនឹងកំពូលតារាបាទហុងកុងជើងចាស់ប្រចាំប្រទេសចិនបាទលោកវិងជុនរហ័សនាមកុំកុំយ៉ាងបេះដាក់តែម្ដងបច្ចុប្បន្នពិតណាស់យោងតាមរូបថតប្រមាណសម្លឹកខាងក្រោមនេះបានឲ្យឃើញថាបរោះអ្នកលោកការេមកៃរូបនេះក៏ជា friend ប្រកបមុខរបស់បាទមួយរូបរបស់កុំកុំផងដែរចឹងដូចណាស់ប្រិមិត្តបាទបាទដោយភាគច្រើនលោកតែងតែនិយមចូលចិត្តលេងស្ទាយតុបតែងខ្លួនតាមកំពូលតារាហុងកុងបាទកុំកុំហើយសូម្បីតែមកសក់បាទក៏លោកបានកាត់តាមលោកកុំកុំផងដែរបាទគាត់រំលឹកផងដែរថានេះមិនមែនជាលើកទី1នោះទេដែលកំពូលតារាបាទកុងហ្វូហូលីវូដលោកកុំកុំមានប្រិមិត្តគ្រប់ត្រួតដែលមានមុខមាត់ស្រដៀងនឹងលោកបាទដោយសារតែលោកគឺជាតារាល្បីទទួលបានការស្រឡាញ់គាំទ្របាទពីមនុស្សជំនាញពិភពលោកដោយហេតុនេះមិនចម្លែកនោះទេដែលអ្នកគាំទ្រពេញចិត្តនឹងស្ទាយតបតែងខ្លួនតាមលោកផងដែរបាទដូចណាស់ប្រិមិត្តបាទដូចមែនតែនតែម្ដងបាទអញ្ចឹងសម្រាប់អត្ថបទព័ត៌មានមួយនេះបាទខ្ញុំបាទក៏សូមជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះបាទហើយចុងក្រោយសូមអរគុណផងដែរសម្រាប់ការចំណាយពេលតាមដានទស្សនាព័ត៌មានមួយនេះតាមពីដើមរហូតដល់ចប់បាទមកកុំភ្លេចជួយចុច Subscribe នៅរូបកណ្ដាលខាងក្រោមផងដើម្បីទទួលបាននូវព័ត៌មានមកក៏ដូចជាចំណែកដឹងពេញមកជាឆានែលទៀតពីឆានែលខ្ញុំបាទផងដែរអរគុណសូមគោរពលា